đau đột bài phù cáo nị prôn rô tơ sroc về nị ọc nhà xâm bắt chanh một bọ srai nâng prao xâm đây thun thun từ lục bách sở thè. Chà bây mật bàn chơi riêng rùi mặc hỏi thà ca bì chà thang ngay tìm mập hơi bấy khai mê xa chân nằm bì bôn mập hơi bì. Chà mình ca bằng chạy bì lục bách sở thè đà ra cầm plan với khám mình nị prôn xâm ra chất ra lọc tứ. Chà ruôn nơi ai sroc cầm nạt bình đòi xa tại ca thọt con lòng một mân tờ tù bàn prạc cả. នោះទេចាចាលោកពេជ្រស្រប្រធានគណៈបកយុវជនកម្ពុជាបានបង្ហោះសាររៀបរាប់ដូចនេះថាដើមឡើយខ្ញុំគិតថាមិននិយាយទេរឿងក្មួយប្រញដែលចេញថតប្រងព្រាតប៉ុន្តែមិនដែលទទួលបានថាវិការពីការថតនោះទេហើយប្រាក់ខែក្មួយវិញគឺបានតែម្ដងគត់នេះបើយោងតាមការរៀបរាប់របស់ក្មួយនិងម្ដាយក្មួយ ចាចំពោះពាក្យលបិថាក្មួយប្រញបានឡាននោះក៏ក្មួយថាមិនបានដែរដោយសារមានចំណែកបីនាក់ហើយក្មួយក៏មិនទទួលបានដែរពីព្រោះក្មួយឈប់ថតក្នុងក្រុមទៀតហើយមូលហេតុគឺថតមិនទទួលបានលុយតតែសោះនៅមានរឿងជាច្រើនទៀតដែលក្មួយមិនទទួលបានលុយពីការថតស្ពតពាណិជ្ជកម្មផ្សេងៗបើរឿងខាងលើគឺជារឿងពិតមែននោះជីវិតក្មួយពិតជាកំសត់ពេកហើយ ត្រូវគេប្រើដោយគ្មានក្តីមេត្តាទាំងគ្រូសាក្មួយក្រខ្សត់ថែមទៀតចាពរដំណៀនខាងលើគឺខ្ញុំស្ដាប់ក្រុមគ្រូសាក្មួយប្រញនិងក្មួយប្រញរៀបរាប់ប្រាប់ខ្ញុំតែម្ខាងប៉ុណ្ណោះដែលខ្ញុំមិនទាន់បានស្ដាប់ភាគីពាក់ព័ន្ធនៅឡើយទេហើយឥឡូវក្មួយប្រញត្រឡប់ទៅនៅផ្ទះធម្មតាវិញហើយព្រមទាំងឈប់ថតវីដេអូទៀតហើយចាក្រុមគ្រូសាក្មួយប្រញជាពិសេសឪពុកម្ដាយក្មួយប្រញ បានបញ្ជាក់ថាចំនួនដែលទទួលបានជាដុំកំភួនឃើញលទ្ធផលជាក់ស្ដែងគឺចំនួនតាមរយៈខ្ញុំផ្ទាល់ដោយទទួលបានផ្ទះពិតជាក់ស្ដែងនិងសល់លុយថែមទៀតផងចាក្រោយពីមានការផ្សព្វផ្សាយបែបនេះបង្កឲ្យមានការភ្ញាក់ផ្អើលនោះចាអុកញ៉ាសម្បត្តិដែលជាអ្នកចាធ្លាប់ដល់ការងារឲ្យនីប្រញនោះបានចេញមក live video បកស្រាយពីព័ត៌មានដែលបុគ្គលម្នាក់និយាយពីបញ្ហាប្អូនប្រញវិច្ចបង្វិចទៅស្រុកដោយខ្ញុំមិនដឹងមូលហេតុដូចគ្នាបានគាត់សម្រេចចិត្តបែបនេះទោះជាយ៉ាងណានៅក្នុងវីដេអូនោះលោកបានប្រតិកម្មទៅកាន់លោកពេជ្រស្រស់តែមិនបាននិយាយចំឈ្មោះថាលោកពិតជាភ្នាក់ផ្អើលមែនទែនហើយបុគ្គលដែលផ្សព្វផ្សាយនោះដូចជាប្រធានគណៈបកផង លោកថាលោកមិនដឹងថាភាពចេះដឹងរបស់បុគ្គលដែលផ្សព្វផ្សាយនោះកម្រិតណានោះទេចាប់បន្តថាចាសំទោសលោកបន្តថាគាត់ប្រហែលជាដឹងហើយថាប្រញមានអេដមីនហើយមានអាណាព្យាបាលផងដែរអញ្ចឹងគួរណាស់តែសួរនាំទៅកាន់អេដមីនបងប្រញចាស់របស់ប្រញហើយមិនដឹងថាការផ្សព្វផ្សាយនោះទទួលបានព័ត៌មានកម្រិតណាផ្សព្វផ្សាយក្នុងន័យអ្វីនោះទេ លោកបន្តថាបើភាពចេះដឹងរបស់យើងដឹងថាគាត់ជាអ្នកណាហើយគាត់ត្រូវតាក់ទងទៅអ្នកណាគេឲ្យបានព័ត៌មានច្បាស់ប្រហែលជាមិនមានផលប៉ះពាល់មកកាន់រូបលោកនោះទេចាលោកបន្តទៀតថាដោយសារតែឃើញថាការខ្វល់ដោយមិនគិតឲ្យបានគ្រប់ជ្រុងជ្រោយក្នុងការផ្សព្វផ្សាយធ្វើឲ្យមានផលប៉ះពាល់ខ្លាំងមែនទែន លោកថានេះគ្រាន់តែជាប្រធានគណៈបកប្រកួតប្រជែងម្នាក់មិនទាន់គ្រប់គ្រងប្រទេសបើគ្រប់គ្រងប្រទេសលោកមើលឃើញថាប្រហែលជាប្រទេសនេះនឹងវិលទៅសម័យពលពតវិញហើយចាប្រិមនស្ដាប់ជាទីគោរពនិងជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនេះខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាសសូមអរគុណសូមគោរពលា